ក្រសួងថនធនទឹកជួនដំណឹងពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃនេះដល់ថ្ងៃទី15ខែមិនិនាអាចនឹងមានភ្លៀងពីខ្សោយទៅបង្កួតលីលំជាមួយនឹងខ្យល់កន្ត្រាក់នាំមកជួនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សម្ផស្សសុខភាពឧត្តមភាព Rimworld 3មិនចាក់មិនលេបមិនវះកាត់ក្រនតាលីបណូថារ៉ាភពជុំ Body Serum ស្បែកសុស្អាតក្លិនក្រអូបនឹងជឿជា ក្រសួងធនធានធានទឹកនិងអូតនយមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃនេះដល់ថ្ងៃទី15ខែមិនិលឆ្នាំ2022ក្រសួងធនធានធានទឹកបានឲ្យដឹងថានៅក្នុងសប្តាហ៍នេះកម្ពុជានឹងទទួលឥទ្ធិពលជាបន្តបន្ទាប់ចាប់ពីថ្ងៃទី9ដល់ថ្ងៃទី10ខែមិនិលឥទ្ធិពលពីត្រនុងសំពីតខ្ពស់ចិននៅក្នុងគម្រិតខ្លោយ បន្តពីថ្ងៃ11ដល់ថ្ងៃ15ខែមីនាអត្តពលពីសម្ពាធទៀតដែលកើតមានឡើងពីប្រទេសថៃនិងកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យទី1បណ្ដាលឲ្យខេតនៅក្នុងតំបន់វាលទំនៀបសីតុណ្ហភាពអបបារមាមានចាប់ពី24ដល់26អង្សាសេសីតុណ្ហភាពអតិបរមាមានពី33ដល់36.5អង្សាសេក្នុងចន្លោះពីថ្ងៃទី9ដល់ថ្ងៃទី12ខែមីនាអាចនឹងមានភ្លៀង ក្នុងចន្លោះពីថ្ងៃទី9ដល់ថ្ងៃទី12ខែមិនិនាអាចនឹងមានភ្លៀងផ្គររន្ទះនៅក្នុងកម្ពុជាបន្តពីថ្ងៃទី13ដល់ថ្ងៃទី15ខែមិនិនាប្រមាណភ្លៀងអាចកើនឡើងដល់កម្រិតពីមធ្យមទៅបង្គួរលីលំបញ្ថែមនិងខ្លោចកន្ត្រាក់2បណ្ដាខេត្តជាប់ភ្នំដងរែកនិងកំពង់រៀបអៃសាន សិតន្តហៈភិបអបបរមាមានពី24ដល់26អង្សាសេសិតន្តហៈភិបអតិបរមាមានពី33ដល់36អង្សាសេ អាចនឹងមានភ្លៀងធ្លាក់តិចតួចបន្តពីថ្ងៃទី14ដល់ថ្ងៃទី15ខែមីនាប្រមាណភ្លៀងអាចកើនឡើងលីលំផ្គរនិងរន្ទះនិងខ្យល់កន្ត្រាក់ផងដែរ3តំបន់មាត់សមុទ្រស៊ីតុនហៈភីបអបបរមាមានចាប់ពី22ដល់25អង្សាសេស៊ីតុនហៈភីបអតេបរមាមានពី29ដល់31អង្សាសេនៅថ្ងៃទី13ដល់ថ្ងៃទី15ខែមីនាអាចនឹងមានផ្គរភ្លៀងរន្ទះនៅក្នុងកម្រិតខ្លស្អយទៅមកជុំលីលំជាមួយនឹងខ្យល់កន្ត្រាក់ ខ្ញុំហាប់ឌីហាប់កម្ពុជាសន្តិភាពនំមជួនលោកអ្នកដ ாய் ក្រុមហ៊ុន RS3 World Marketing Cambodia សុភ័ចសុខភាពឧត្តមភាព Rimvermix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះហារ៉ាភពជុំ বডি សេរ៉ូមស្បែកសោះស្អាតក្លិនក្រអូបនឹងជឿជា